ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរ Channel នេះខ្ញុំសូមលើកយកព័ត៌មានកំសាន្តមួយចាសមកជម្រាបជូនទៅកាន់បងប្អូនប្រិយមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសក៏មានចំណងចេញថាផលិតកម្ម Big Hit ចេញផ្សាយសៀវភៅតាក់ទងនឹងសាច់រឿងចាសនៅក្នុងវីដេអូចម្រៀងចាស់ចាស់របស់ BTS ចាសសៀវភៅ The Notice One The Most Beautiful Woman in Life ចាសគឺជាផ្នែកមួយនៃសៀវភៅរឿងចាស Smirado Box ដែលជាសមិទ្ធផលថ្មីមួយចារបស់ BTS និងផលិតកម្ម Big Hit ដែលនឹងចេញលក់នៅថ្ងៃទី5ខែមិនិនាខាងមុខនេះចាជាមួយការរៀបចំជា3ភាសាផ្សេងផ្សេងគ្នាចាគឺសៀវភៅជាភាសាកូរ៉េភាសាជប៉ុននិងអង់គ្លេសចាសម្រាប់ក្រុមអ្នកគាំទ្ររបស់ពួកគេទូទាំងពិភពលោកចាក៏បញ្ជាក់ផងដែរថារឿងរ៉ាវដែលតាក់ទងនឹងវីដេអូចម្រៀងរបស់ក្រុម BTS ដែលបានចេញផ្សាយតាំងពីកំឡុងឆ្នាំ2014នៅតែធ្វើឲ្យក្រុមអ្នកគាំទ្រមានភាពស្រពិចស្រពិលព្រោះតែពួកគេមិនអាចយល់ច្បាស់ពីសាច់រឿងដែលហាក់បីដូចជាបង្ហាញពីហេតុការណ៍កើតឡើងបន្តបន្ទាប់គ្នារហូតមកដល់វីដេអូចម្រៀងបច្ចុប្បន្នចាគ្មានអ្នកណាម្នាក់អាចបញ្ជាក់បានឡើយថាសាច់រឿងនេះចង់បង្ហាញពីអ្វីតាំងមានរឿងអ្វីកើតឡើងចំពោះតួអង្គទាំង7នៅក្នុងរឿងនោះដោយសារតែគ្រប់ពាក្យពេចន៍និងសកម្មភាពនៅក្នុងវីដេអូចម្រៀងសុទ្ធតែជាប្រស្នាដែលបង្កើតឡើងមកធ្វើឲ្យអ្នកមើលឆ្ងល់ហើយព្យាយាមស្វែងរកចម្លើយចាហើយចម្លើយទាំងអស់នឹងត្រូវបកស្រាយតាមរយៈសៀវភៅចាស្មេដរចាសុំទោសស្មេរ៉ាដលប៊ុកជាការប៉ិនណាទាំងនេះគឺជាចំណុចពិសេសមួយរបស់ក្រុម BTS ក៏ដូចជាផលិតករនៅក្នុងផលិតកម្ម Big Hit ចាដែលបង្ហាញនៅអ្វីដែលថ្មីហើយប្លែកធ្វើឲ្យអ្នកគាំទ្របានប្រើប្រាស់ការគិតនិងការសង្កេតតាមរយៈការមើលនិងការស្ដាប់ចានេះបងប្អូនរូបភាពរបស់គាត់ចានេះរូបភាពសៀវភៅស្មេរ៉ាដូបុកនឹងចាចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរ